សូមមនកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងជំងឺមហារីករបស់តារាសម្ដែងបាទតារាចម្រៀង original song គឺលោកងួនបាទលោកងួនពិសិដ្ឋបាទលោកងួនកៅពិសិដ្ឋដែលពុកម៉ែបងប្អូនធ្លាប់តែឃើញគាត់សម្ដែងឃ្លីបវីដេអូហើយនៅក្នុងថ្ងៃនេះគឺគាត់ធ្លាក់ខ្លួនឈឺបាទជំងឺមហារីកបាទដំណាក់កាលទី1ដែលធ្វើឲ្យសុខភាពរបស់គាត់គឺមានការទ្រុឌទ្រោមស្គមរីងរៃមែនទែនអញ្ចឹងយើងមកមើលនៃសកម្មភាពនៅក្នុងថ្ងៃនេះសវណ្ណឡាងគឺបានកញ្ញាសវណ្ណឡាងគឺបាននាំគាត់បាទជាមួយនឹងមិត្តភ័ក្ដិផ្សេងៗទៅដើរកំសាន្តស្រូបយកខ្យល់អាកាសដើម្បីឲ្យគាត់ឆាប់ជាសះស្បើយបាទជាសះស្បើយពីជំងឺមួយនេះដូច្នេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាតាមដាននៃការ live វីដេអូរបស់សវណ្ណឡាងដូចតទៅឥឡូវនេះគឺយើងកំពុងតែនាំជុកជុកជូតកាមេរ៉ាទៅចឹងយើងកំពុងយើងកំពុងតែនាំអ្នកជំងឺដើរលេងស្រូបយកខ្យល់អាកាសអូមែនប្រថុតអូអូស្អាតនេះយកអូខូនវិញពុកម៉ែបងប្អូនឃើញហើយគឺគាត់នៅលើរទេះរុញហើយគាត់ដើររួចទេគាត់មានមិត្តភក្តិដែលជាមិត្តភក្តិអូនចំនួន1ហើយមិត្តភក្តិក៏ជាតារាសម្ដែងសវណ្ណឡាងគឺគាត់បាននាំដើរលេងមកតាឡេបាទមើលទៅពិតជាគាត់នៅទីនេះដើរលេងតាអេសบายទេបងយើងឃើញថានៅក្នុងនោះក៏មានអ្នកម្ដាយបាទអ្នកម្ដាយរបស់លោកពិសិដ្ឋដែរមកពីអត់បើកភ្លឺទូរស័ព្ទបានបើកភ្លឺតែម្អីថតនឹងភ្លឺហ្នឹងតោះថតអត់មកយើងជូនគាត់មកលេងនៅនេះគាត់នៅផ្ទះគាត់ខ្លាចគាត់ស្មុកពេកទៅជូនគាត់ដើរលេងមកជាមួយម៉ាក់មកជាមួយគាត់ជុំគ្នាអារម្មណ៍មិនដែរអារម្មណ៍មានអារម្មណ៍ថាធូរខ្លួនខ្លួនមិនទៀតហើយស្រស់ស្រាយហើយច្រើនណាស់ធូរច្រើនណាស់ច្រើនអូក៏ស្គមណាស់អត់ទេអត់ស្គមទេប៉ុណ្ណឹងរៀងមានសាច់ហើយកាលមុនស្គមជាងនឹងទៀតហ៎អមសំខាន់អឺគាត់អត់ស្គមទេបងប្អូនឥឡូវនេះគឺធាត់ជាងមុនច្រើនហើយខ្ញុំអូនបងខ្ញុំចង់ងាប់មកថាបងខ្ញុំស្គមខ្ញុំវាយលើដែរអូយសារកម្លាំងចិត្តដែរបងប្អូនដែរអត់ទេឥឡូវនេះគឺបានធូរច្រើនធូរច្រើនខ្លាំងមែនតើបងបើដូចពីមុនវិញគឺអឺបបាក់ជាងនឹងឆ្ងាយហ៎ខ្ញុំគួរកាត់ផងនេះមានសិមមនុស្សសួរដើមហ្នឹងសំមិនព្រៀមមកព្រៀមមកដាក់ណាស់ទៅណា
ពៅបងបងនឹងហើយចិត្តជាអ្នកនរអស់គ្នាចិត្តជាឯងអាវសបៃតងអាវមកខកមកសួរបួរមកមកគេតែឈ្នះបងខ្ញុំមែនអាវតពណ៌លិចលិចតែមិនឈ្នះយើងត្រូវទៅយកលទ្ធផលនៅថ្ងៃមួយតង់ទៀតហ្នឹងតោះតើឲ្យគាត់ខំប្រឹងញ៉ាំតោះតើបំពងគាត់ឲ្យខ្លាំងបន្តិចទៅក៏មានកម្លាំងទៅយើងអាចទៅយកលទ្ធផលនៅថ្ងៃបន្ថែមច្បាស់ហើយយើងត្រូវវាកាត់ឬមួយក៏ប្រើថ្នាំឬមួយក៏អីប៉ុន្តែមករយៈក្រោយនេះគាត់បានធូរច្រើនខ្លាំងមែនទែនដោយសារតើយើងមានកម្លាំងចិត្តយើងមានការលើកចិត្តច្រើនយើងបានជួយគាត់ដើរលេងទៅណាមកណាអញ្ចឹងណាគាត់អត់សឹកអត់សុខដល់មកញ៉ាំឆ្នាំគឺនឹងហើយឥឡូវនឹងគឺបានធូរច្រើនហើយតើលោកអ្នកនរអស់គ្នាមើលមុខខ្ញុំឲ្យនៅមើលមុខដៃជំងឺមួយណាស្លាក់ជាងខ្ញុំដឹងតែមុខខ្ញុំស្លាក់ជាងអរតែតិចគាត់ជាវិញហើយគាត់ឈឺមិនយូរទេតែប៉ិតគាត់ឈឺណាគាត់ឈឺអូកាឡាហ្នឹងឈឺកហ្នឹងឈឺខ្ជិលឈឺកិច្ចឥឡូវនឹងគាត់ជាហើយគាត់ឈឺមក5 6ខែហ្នឹងតោះធូររមឯងយឺនៅមុខគាត់នៅនេះនៅថាអីខ្លួនបាត់ហើយអូនក៏បងនិយាយខលកំបោឌីយ៉ាណាអូខេតអស់នេះអឺអញ្ចឹងឥឡូវហ្នឹងគឺជួនគាត់ដើរលេងហើយអឺយន្តនៃល្ងីឡើងហ្នឹងឆ្លៀបមកជួនគាត់ដើរលេងហើយស្អែកថ្ងៃណាគាត់ចង់ត្រូវទៅក្រៅយើងរៀបចំមកគាត់បានទៅក្រៅជួនគាត់ទៅអីមកពួកអ្ហេងឡើងមកអ្ហេងទៅដល់ហើយ
គ្នាបាយបាយជួបគ្នាដែរឆ្ងាញ់តើខ្ញុំរៀងមានបញ្ហាខ្មិញបន្តិចអែមបើប៉ែមដូរលុយឲ្យវិញណាមានកំពុងធៀបចាំហ្នឹងបងប្អូនអាចតម្លាក់លេខក្នុងតម្លាក់លេខក្នុងការទិញក៏បានតែមកហ្មងណាអូយលោកលោកមុខមុខនេះល្អស្អាតដូចខ្ញុំទេលោកអើយអូខេតងែមក៏តងែមដែរចឹងមកគីឡូ 8,000 បងប្អូនទាំងអស់គ្នាមកគីឡូ 8,000 អញ្ចឹងបើសិនជាចង់ទិញអាចតាក់ទងមកទិញបានណាអឺបើសិនជាយក20គីឡូយើង discount ឲ្យក្នុងគីឡូ 2,000 មែនមុខធាត់ទេបងមុខហ្នឹងហៅមុខមួយហៀងអញ្ចឹងហៀងហៀងហៀងប៉ោងប៉ោងហេអឺបងសូដានីតាតែចូលមែនបងបងបងលោទូសាមិនតែចូលបងនឹងហើយអឺគេខ្ញុំនឹងប្រាប់ពីថាមិនបានមុខខ្ញុំចុះព្រៃមុខខ្ញុំនៅតែស្អាតខ្ញុំមុខខ្ញុំនៅតែសស្អាតនេះព្រោះតែលេងតែបានធ្វើពីសាច់ខាត់ទេដាក់ជើងឡាយក៏បានដែរបងអូយចាំបងចាអូយគួរឆ្លាញ់ណាស់លោកអើយជើងឡាយនេះលើសុលម៉ូនកៃគ្រប់នឹងជម្រាបសួរ